តារាចម្រៀងរាជប្រាថ្នារំភើបហួសថ្លែងគណៈវីដេអូចម្រៀងកូនអាចារ្យញ៉ែប៉ះកូនមេភូមិមានអ្នកចូលទស្សនាដល់ទៅ 1M ក្នុងមួយថ្ងៃតារាចម្រៀងរាជប្រាថ្នារំភើបហួសថ្លែងគណៈវីដេអូចម្រៀងកូនអាចារ្យញ៉ែប៉ះកូនមេភូមិរបស់លោកនិងកញ្ញាខាត់សួស្ដីច្រៀងឆ្លើយឆ្លងគ្នាមានអ្នកចូលទស្សនាដល់ទៅ 1M ក្នុងមួយថ្ងៃថ្មីត្បិតតែពិធីបុណ្យភ្ជុំបិណ្ឌបានបញ្ចប់ទៅក៏ពិតមែនប៉ុន្តែបទចម្រៀងកូនអាចារ្យញ៉ែប៉ះកូនមេភូមិរបស់តារាចម្រៀងរាជប្រាថ្នានិងកញ្ញាខាត់សួស្ដីនៅតែមានអ្នកទស្សនាច្រើនដោយសារតែបទចម្រៀងមួយបទនេះជាបទចម្រៀងឆ្លើយឆ្លងផ្ដោះផ្ដងផ្លែផ្កាដាក់គ្នាជាមួយនឹងចង្វាក់រាំដ៏គួរឲ្យទាក់ទាញជាក់ស្ដែងតាមរយៈវីដេអូដែលលោករាជប្រាថ្នានិងកញ្ញាខាត់សួស្ដីបាននាំគ្នាយកទៅច្រៀងលេងកម្សាន្តមានអ្នកចូលទស្សនាដល់ទៅរាប់លាននាក់លោករាជប្រាថ្នាបានបង្ហាញនៅអារម្មណ៍ពិតរបស់ខ្លួនថា 1M View ក្នុងមួយថ្ងៃពិតជាអរគុណសម្រាប់ការគាំទ្រពីពុកម៉ែបងប្អូនដែលបានស្រឡាញ់និងពេញចិត្តបទចម្រៀងកូនអាចារ្យញ៉ែប៉ះកូនមេភូមិជាមួយនឹងក្តីរំភើបនេះលោករាជប្រាថ្នាថែមទាំងបាននិយាយថាលោកនៅមានបទចម្រៀងថ្មីៗជាច្រើនទៀតដើម្បីបំពេញអារម្មណ៍ទស្សនិកជនកុំភ្លេចចូលទស្សនានិងគាំទ្របទចម្រៀងរបស់លោកផងលោករាជប្រាថ្នាគឺជាតារាចម្រៀងនៅក្នុងផលិតកម្ម Galaxy Navatra បទចម្រៀងរបស់លោកភាគច្រើនសុទ្ធសឹងតែជាបទចម្រៀងបែបរាំលេងកម្សាន្តសប្បាយៗជាពិសេសនៅពេលដែលលោកចាប់ដៃគូជាមួយតារាចម្រៀងខាត់សួស្ដីគឺពិតជាទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនជាពិសេសបទចម្រៀងនៅក្នុងឱកាសចូលឆ្នាំថ្មីនិងបុណ្យភ្ជុំបិណ្ឌជាដើមទស្សនិកជនបានទស្សនាបទចម្រៀងកូនអាចារ្យញ៉ែប៉ះកូនមេភូមិហើយឬនៅបើមិនទាន់បានទស្សនាទេតោះទៅទស្សនាទាំងអស់គ្នានៅលើ page ផ្លូវការរបស់ផលិតកម្ម Galaxy Navatra ទាំងនៅ Facebook ក៏ដូចជានៅ YouTube